ស្តីបងប្អូនថ្ងៃនេះadmin នឹងប្រាប់របៀបនៃការដកលុយម្ដងទៀតតទៅនឹង admin មាន account Bitrix X2 អញ្ចឹងណាដោយសារ admin អាមួយដកពី account មួយទៅ account មួយប្រើតាម user ID អញ្ចឹងណាអញ្ចឹងយើងទៅចូលទៅ Bitrix X របស់យើងម្ដងទៀតហើយយើងចូលទៅកន្លែង AI account invest អញ្ចឹងយើងមើលទៅហើយយើងចូលទៅដើម្បីដកលុយយើងចូលទៅ asset ហើយយើងចូលពាក្យថានេះ profit pool បងប្អូនចុចលើវាហើយបងប្អូនចុចមកក្រោមមានអក្សរខៀវខៀវ AI bot ហ្នឹងមកលើ withdraw earning មកហ្នឹងហើយដោយសារខ្ញុំដកនេះដកជាបាញ់ទៅ account មួយទៀតដើម្បីទិញកាក់ដកទុកហើយខ្ញុំវិនិយោគ360ថ្ងៃអញ្ចឹងណាអញ្ចឹងខ្ញុំចុច withdraw ដោយសារនេះខ្ញុំដកបាន30ដុល្លារចុច69សេនបូកដល់នោះទៀតវាគ្រប់50មុំអញ្ចឹងណាបាទដកបានហើយអញ្ចឹងបងប្អូនដាក់ withdraw successful ហើយបងប្អូនចូលទៅកន្លែង exchange ម្ដងទៀតដើម្បីដូរកាក់ USDN ហ្នឹងទៅជា BTX សិនអញ្ចឹងណាហើយយើងដាក់ exchange no តែខ្ញុំចង់កាក់ដាក់កាក់ដកឬកាក់ស៊ីប៉ប៉ាប៉ុន្តែពេលច្រើនខ្ញុំដាក់កាក់ដកសិនអញ្ចឹងណាអញ្ចឹងខ្ញុំចុចtransfer ដើម្បីមាញ់យើងដូរបានយើងយក transfer ពី AI account ទៅជា spot វិញណាយើងបដូរមកនេះហើយនេះដាក់ BTX មកហើយយើងចុច all បងប្អូនខ្ញុំធ្វើមួយមួយដោយសារបងប្អូនយើងថ្មីថ្មីអត់ទាន់ចេះអញ្ចឹងលុយហ្នឹងទៅណាលុយហ្នឹងនៅក្នុង spot នេះបងប្អូនណាបើយើងចង់តែខ្ញុំអត់ចង់ខ្ញុំចង់បាញ់កាក់ BTX ទៅជា account មួយទៀតមកខ្ញុំហ្មងជិលបាញ់ជា USD 3បន្តង់អញ្ចឹងខ្ញុំបើកយក ID wallet ឬក៏ UID អាហ្នឹងយើងអត់ប្រើប្រាស់ blockchain ទេដោយសារយើងបាញ់តាម Bitrix ដូចគ្នាអញ្ចឹងយើងបើកមកហើយយើងចុចពាក្យ transfer អសំទោសយើងយកពាក្យថា withdraw បងប្អូនហើយកន្លែងនេះយើងប្រើយកពាក្យក្រោមគេ internal transfer បងប្អូនវាអត់អស់ free ហើយវាលឿនអញ្ចឹងណាបាទអញ្ចឹងចុចមកហើយយើងអានេះ UID ដូចជា Binance ដូចជា Bitget ដែរអញ្ចឹងណាបងប្អូនតែទូទៅ exchange ដូចគ្នាហ្នឹងហើយហើយយើងចុច all មកហើយយើងចុច withdraw now ហើយវាទាមទារឲ្យយើងដាក់ Google Authenticator ណាបងប្អូនយើងរក Google Authenticator របស់យើងមកនេះ copy ឲ្យវាដើរចប់សិនបងប្អូនឲ្យវាចប់សិនអានេះវាដូររហូតទេអីអាហ្នឹងវាដូរ30វិនាទីវាដូររហូតហ្នឹងយើង copy មកហើយយើងចុច paste submit អញ្ចឹងវាតែប៉ុណ្្នឹងទេបងប្អូនណាហើយនឹងវានឹងចូល account យើងមួយទៀតហើយអញ្ចឹងយើងចង់ដឹងថាចូលមិនចូលបងប្អូនទៅបើកមើល account យើងមួយទៀតមក account ខ្ញុំមាន2ទៅបើកនៅទូរស័ព្ទមួយទៀតមិញ select បានតែខ្ញុំដាក់ account 2អូខេមានតែប៉ុណ្្នឹងបងប្អូនចាំមើលខ្ញុំចូលទៅមើលនៅក្នុង account មួយទៀត។